អរុនសុស្រីបងប្អូនទាំងអស់គ្នានេះគឺជាទេសភាពនិងទិដ្ឋភាពលើផ្លូវលបឿនលឿនភ្នំពេញក្រុងព្រះសីហនុដោយដែលបងប្អូនបានដឹងស្រាប់ហើយប្រទេសកម្ពុជាយើងគឺទេសភាពស្អាតជាពិសេសគឺនៅរដូវវស្សាគៀកនឹងថ្ងៃភ្ជុំបិណ្ឌមុនភ្ជុំនិងក្រោយភ្ជុំគឺទេសភាពខៀវខ្ចីខៀវស្រងាត់តែម្ដងគឺទេសភាពវាលស្រែទេសភាពដើមត្នោតព្រៃភ្នំព្រៃព្រឹក្សាអីគឺខៀវខ្ចីតែម្ដងបងប្អូនហើយនេះគឺជាចំណតលបឿនលឿនស្ទឹងហាវគឺដំណើរកំសាន្តថ្ងៃនេះគឺខ្ញុំបាទសូមនាំអរំប្រិមិត្តទៅទស្សនាទឹកធ្លាក់ព្រៃនប់ដែលជារមណីយដ្ឋានទឹកធ្លាក់បែបជាទឹកល្បាក់ហូរពីលើចុះមកជាថ្នាក់ណាក់ស្អាតមែនទែនឥឡូវនេះគឺយើងបានបង់លុយហើយបន្ទាប់មកទៀតគឺយើងធ្វើដំណើររត់លើផ្លូវជាតិលេខ4មកដល់ស្រុកព្រៃនប់គឺយើងបត់ចូលតាមផ្លូវលំប្រមាណជា3គីឡូម៉ែត្រនិយាយទៅគឺផ្លូវស្រួលបងប្អូនខ្ញុំមកនេះនៅចំខែវស្សាគឺខៀវស្រងាត់តែម្ដងជាពិសេសព្រៃព្រឹក្សានៅក្នុងរមណីយដ្ឋាននេះគឺខៀវត្រជាក់ភ្នែកតែម្ដងបងប្អូនឥឡូវនេះយើងបានចូលមកដល់ក្នុងបរិវេណរមណីយដ្ឋានល្បាក់ទឹកធ្លាក់ព្រៃនប់ហើយទីនេះគឺមានទីតាំងនៅក្នុងភូមិបាត់សេមន់ឃុំព្រៃនប់ស្រុកព្រៃនប់ខេត្តព្រះសីហនុដែលមានចម្ងាយប្រមាណជា39គីឡូម៉ែត្រពីក្រុងព្រះសីហនុហើយការធ្វើដំណើររបស់ខ្ញុំគឺខ្ញុំធ្វើដំណើរពីភ្នំពេញមកតាមផ្លូវលបឿនលឿនខ្ញុំចុះនៅចំណតស្ទឹងហាវខ្ញុំជិះពីស្ទឹងហាវចេញមកផ្លូវជាតិប្រហែលជា 20-30 គីឡូដែរបងប្អូនអាចចុះនៅចំណតស្រែអំបិលក៏បានប៉ុន្តែដោយសារខ្ញុំអត់ចង់បើកនៅលើផ្លូវជាតិលេខ4យូរពេកអញ្ចឹងខ្ញុំចុះពីស្ទឹងហាវមកបើកតាមផ្លូវស្ទឹងហាវវាស្រួលមកដល់ព្រៃនប់បាត់តន្តិចគឺចូលដល់ទីនេះតែម្ដងហើយទីនេះគឺមានទេសភាពស្អាតជាពិសេសគឺទឹកគឺមានពណ៌ខៀវតែម្ដងហើយទឹកធ្លាក់ជាល្បាក់គួរឲ្យចង់គយគន់មែនទែនបងប្អូនហើយពេលដែលយើងចូលមកតាមផ្លូវគ្រោះក្រហមហ្នឹងប្រហែលជា15នាទីទេយើងបានមកដល់រមណីយដ្ឋានកែឆ្នៃទឹកធ្លាក់ព្រៃនប់នេះហើយល្បាក់ទឹកធ្លាក់ហូរចុះមកពីលើជាថ្នាក់គួបផ្សំនឹងការកែឆ្នៃទៀតធ្វើឲ្យកន្លែងនេះរឹតតែស្រស់បំប្រងតែម្ដងគួរឲ្យចង់គយគន់គូផ្សំនឹងមានចំការស្រកានាមានអាងទឹកចំនួន11កន្លែងនិងមានខ្ចោះ30កន្លែងសម្រាប់ឲ្យយើងអង្គុយសម្រាកលំហែហើយទីនេះយើងសង្កេតឃើញថាឃើញមានភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាជាច្រើនជាពិសេសនៅថ្ងៃឈប់សម្រាកនិងចុងសប្តាហ៍ថ្ងៃដែលខ្ញុំមកហ្នឹងគឺមានឃើញមានភ្ញៀវជាតិផងភ្ញៀវអន្តរជាតិផងមកលេងទឹកហើយកន្លែងនេះគឺយើងហៅថាអាងទឹកថ្ម2ដុំទឹកកន្លែងនេះគឺខៀវស្រងាត់ត្រជាក់គួរឲ្យចង់ងូតលេងហើយក៏ឃើញមានភ្ញៀវទេសចរគាត់ឡើងទៅលើដុំថ្មនឹងលោតចុះមកឃើញសើចក្អាកក្អាយលេងយ៉ាងសប្បាយតែម្ដងជាពិសេសហ่าកូនក្មេងតូចទឹកហ្នឹងមិនជ្រៅប៉ុន្មានទេអញ្ចឹងខាងកន្លែងក្មេងលោតហ្នឹងគឺរាក់អេប៉ុន្តែនេះខាងឆ្វេងដៃដុំថ្មនឹងគឺជ្រៅអញ្ចឹងកូនតូចកុំទៅលេងកន្លែងជ្រៅលេងកន្លែងរាក់បានហើយโอเคពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់ជាទីមេត្រីខ្ញុំបាទសុគបុសុក៏សូមធ្វើការខន្តីអភ័យទោសផងព្រោះអីសម្លេងខ្ញុំគឺស្អកមែនតែនមួយយ៉ាងនេះកំពុងក៏ខ្ញុំធ្វើទុកប៉ុន្តែធ្វើម៉េចបើវីដេអូថតហើយបើមិនបញ្ចូលបើមិននិយាយខ្លះទេវាធ្វើឲ្យវីដេអូមួយនេះវាគ្មានជីវិតជីវ៉ាទេហើយសម្លេងនឹងស្ដាប់ទៅមិនព្រោះបងប្អូនកុំប្រកែកប្រកាន់អីហើយកុំភ្លេចណាទស្សនាវីដេអូនេះរហូតទៅដល់ចុងក្រោយខ្ញុំបាទនឹងទៅញ៉ាំអាហារថ្ងៃត្រង់នៅឯហាងខៀវថងដែលលក់មាន់អាំងមានទាំងវាផ្លូវមានទាំងវាស្លាបមានទាំងនំបញ្ចុកមានទាំងវាបាយដងអីហ្នឹងគឺជាហាងមួយដល់ល្បីនៅឯវាលរិញ
កុំភ្លេចទស្សនាវីដេអូនេះរហូតដល់ចប់ហើយក៏សូមជម្រាបប្រាប់ពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់ថារមណីយដ្ឋានល្បាក់ទឹកធ្លាក់ព្រៃនប់នេះគឺជារមណីយដ្ឋានកែឆ្នៃមានតាំងពីឆ្នាំ2004មកម្លេះគឺនៅក្បែរជើងភ្នំដែលមានទីតាំងស្ថិតនៅចំការលោកអុកញ៉ាលូកំឈុនជារមណីយដ្ឋានមួយបើកឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលទស្សនារយៈពេលជាច្រើនឆ្នាំមកហើយមានអ្នកខ្លះដឹងអ្នកខ្លះក៏មិនបានដឹងខ្ញុំដឹងដែរប៉ុន្តែមកលើកមុនអត់បានថតបានច្រើនហើយលើកនេះក៏ចង់ថតផ្សព្វផ្សាយពីអ្វីដែលខ្មែរយើងមានអរគុណដល់លោកដែលបានបង្កើតឡើងនៅរមណីយដ្ឋានមួយនេះឲ្យបងប្អូនខ្មែរយើងបានមកទស្សនាហើយការដែលចូលទស្សនានឹងចំពោះមុខនឹងគឺអត់ត្រូវបងអត់ត្រូវបង់លុយចូលទស្សនាអីទេបង់តែក្បាលឡានគឺឡានតូចមួយ 5,000 អញ្ចឹងយើងចូលដល់ខាងក្នុងនឹងអាចយកម្ហូបអាហារមកញ៉ាំបានតែទោះជាយ៉ាងណាខ្ញុំបាទសុគុបុសុក៏សូមសំណូមពរដល់ពុកម៉ែបងប្អូនដែលជាភ្ញៀវទេសចរមកកំសាន្តនៅទីនេះក្តីទីណាក្តីរមណីយដ្ឋានស្អាតស្អាតនៅក្នុងប្រជាណាចក្រកម្ពុជាយើងសូមរួមគ្នាស្រឡាញ់បរិស្ថានកុំចោលសំរាមផ្ដេសផ្ដាសកុំភ្លេចណាពេលយើងយកសំរាមមកហើយយើងយកសំរាមត្រឡប់ទៅវិញទៅរកកន្លែងណាដែលមានធុងសំរាមទុកដាក់សំរាមឲ្យបានត្រឹមត្រូវនេះគឺជាការសំណូមពររបស់ខ្ញុំបាទសុគុបុសុបើសិនជាមានទាស់ខុសត្រង់ណាក៏សូមខន្តីអភ័យទោសសូមបន្តការទស្សនាឥឡូវនេះយើងបានមកដល់បឹងធំហើយបឹងនេះគឺមានទឹកពណ៌មរកតខៀវស្រងាត់តែម្ដងបងប្អូនហើយបន្តមកទៀតគឺទេសភាពពីលើភ្នំនេះមើលចុះមកឃើញភ្នំបូកគោឃើញសមុទ្រហើយលំលំនោះគេថាឃើញកោះត្រល់អូខេទេសភាពគឺស្អាតមែនទែននៅទីនេះបងប្អូនឥឡូវបន្តដំណើរទៅកំសាន្តនៅទឹកធ្លាក់ដែលហូរជាល្បាក់คลายទៅជាផ្ទាំងទស្សនីយភាពមួយគួរឲ្យចង់គយគន់តែដោយសារខ្ញុំមកនឹងចំរដូវភ្លៀងអាកន្លែងទឹកធ្លាក់ល្បាក់ហ្នឹងហូរមកទឹករៀងពណ៌ដូចជាកាហ្វេទឹកដោះគោហ្នឹងណាប៉ុន្តែពេលយើងមើលឃើញល្បាក់លើហូរចូលមកគឺសស្ញាចគួរឲ្យចង់គយគន់មែនទែនឥឡូវនេះយើងបានមកដល់ល្បាក់ទឹកធ្លាក់ហើយកុំឲ្យបងប្អូនធុញនឹងសំឡេងស្អករបស់ខ្ញុំសូមបងប្អូនរីករាយសន្តាប់ជាមួយនឹងសំឡេងធម្មជាតិគឺសំឡេងទឹកធ្លាក់ហើយអមជាមួយនឹងបទចម្រៀងរបស់លោកណយវ៉ាណេតគឺបទចំបៃព្រៃនុកសំរងមណ្ឌលចុងអូសង្កាត់ជើងគោដងអូស្នេហាតាណៃព្រៃលុបលុបអូចំណាវាលមៀកទឹកថ្លាចំការដងព្រេងចំបៃព្រៃលុបឈ្ងុយឈប់ខ្លែផ្លិនអបអរ
ពងចិនសុបិនវ័យក្មេងនំថ្មបីដុំនាំមុំទៅលេវាលមៀងបងវែងហើយសសាស្រីកាលទៅកោះខ្យងបងបានដុំមុំដនព្រៀងភូមិមុំដណ្ដប់ស្បៃសារាយអង្ដាតហាត់ព្រេងស័យមេឃលៀងបើថ្ងៃចងដៃស្រោចស្របពុតជាឡៃវាលរិញទៅពេញក្រមុំអូនរៀនជួបខ្ញុំនៅថ្នាក់ទី10ចំបៃព្រៃនប់ឆ្ងុយលុបទឹកអប់ប្រឡងគ្រូជាប់ចូលស្ដីអូនហើយលៀងធំមុំដណ្ដប់ស្បៃសារាយអង្ដាតហាត់ព្រេងនិស័យមេឃលៀងបើថ្ងៃចងដៃស្រោចស្របវិជាឡៃវាលរិញពើពេញក្រមុំអូនរៀនជួបខ្ញុំនៅថ្នាក់ទី10ចំបៃព្រៃនប់ឆ្ងុយលុបទឹកអប់ប្រឡងគ្រូជាប់ចូលស្ដីអូនហើយចំបៃព្រៃនប់បတ်ចម្រៀងដ៏ពិរោះរបស់លោកណយវ៉ាន់ណេតអមជាមួយនឹងទេសភាពទឹកធ្លាក់ព្រៃនប់យ៉ាងមិនដែរបងប្អូនបន្តពីបានទស្សនាខ្ញុំជឿជាក់ថាបងប្អូនពិតជាមានអារម្មណ៍រីករាយនឹងសម្ដាប់នៅបတ်ចម្រៀងមួយនេះរីករាយជាមួយនឹងទេសភាពខៀវខ្ចីខៀវស្រងាត់របស់ទឹកធ្លាក់ព្រៃនប់ឥឡូវនេះថ្ងៃត្រង់លំមមគឺម៉ោងបាយថ្ងៃត្រង់យើងបានមកដល់អាហារដ្ឋានដ៏ល្បីឈ្មោះមួយនៅឯវាលរេងគឺហាងមួនអាំងខៀវថងហើយគាត់មានលក់អន្សមគាត់មានលក់នំពុំមានលក់បាយក្ដាំងមានលក់អីច្រើនណាស់ខ្សិតតែរបស់ដែលខ្ញុំចូលចិត្តហើយក៏សិតជារបស់បើបំពង់កដោយសារខ្ញុំញ៉ាំបាយក្ដាំងហើយនឹងញ៉ាំនំដុតនំពុំមានដាក់ដូងដាក់អីអញ្ចឹងណាធ្វើសំឡេងស្អកឥឡូវកំពុងតែឆ្ងាញ់ហើយបងប្អូនអើយអារឿងហូបនេះនិងអារឿងដើរលេងនេះសង្ស័យថាគ្មានពីណាឈ្នះខ្ញុំទេខ្ញុំអត់ចេះធ្វើអីបងប្អូនខ្ញុំចេះតែដើរលេងចេះតែរៀបធัวបើសិនជាបងប្អូនចង់ដើរលេងរៀបជាកញ្ចប់ធัวទៅលេងប្រទេសជិតខាងយើងឬក៏
តំបន់ទេសចរដែលមាននៅក្នុងប្រជាណាចក្រកម្ពុជាយើងសៀមរាបមណ្ឌលគិរីបាត់ដំបងកំពតវាលវែងភ្នំ1005សមុទ្រកោះកុងកោះស្ដាច់កោះអភិជនកោះរុងនិងតំបន់ទេសចរជាច្រើនទៀតកុំភ្លេចតាក់ទងខ្ញុំបាទសុគូប៊ូស៊ូដែលមានក្រុមហ៊ុនសុគូប៊ូស៊ូ Travel ដែលមានលេខទូរស័ព្ទនៅក្នុងវីដេអូនេះតែម្ដងឥឡូវសូមឆ្ងាញ់ជាមួយខ្ញុំបាទអធិស្ឋានបងប្អូនសូមអញ្ជើញឆ្ងាញ់ជាមួយខ្ញុំគឺបាយមន់អាំងមន់សេហ្មងបងប្អូនសេកាត់ញ៉ាំទៅឆ្ងាញ់ហងពួរយើងសូមជួរដល់នេះ饭就这样说，入乡随俗。阿杰塞邦布恩，格莱恩霍普塞蒙，每年去我们这边参加，来参加我们 channel 某一节，就 channel YouTube Sukubusu Leasing。送 complete， 马上就邦布恩 control， 送注意就在门的可能 channel 某一节。ដែលនិយាយជាភាសាចិនគឺ Sukubusu Leasing សូមបងប្អូនជួយចុច Subscribe ការចុច Subscribe ការ Comment ល្អល្អដើម្បីកែតម្រូវគឺជាកម្លាំងចិត្តមួយយ៉ាងធំដល់ខ្ញុំក្នុងការធ្វើវីដេអូថ្មីថ្មីទៀតអរគុណសម្រាប់ការទស្សនាកុំភ្លេចបន្តការទស្សនាវីដេអូបន្ទាប់ដែលទៅថតផ្ដិតយកក្រុងប្រសេះអនុនៅពាក់កណ្ដាលឆ្នាំ2024នេះសូមជម្រាបលានិងសូមជូនពរដល់ពុកម៉ែបងប្អូនឲ្យមានសុខភាពល្អក្រុមគ្រួសារសុខដុមរមនាសុខសប្បាយទាំងអស់គ្នាពេលធ្វើដំណើរតាមណាមណាក៏ជួបតែសុខសวัสดิភាពសូមជម្រាបលាម្ដងទៀតបាយបាយជួបគ្នានៅវីដេអូក្រោយ